បាទជំរាបសួរពុកម៉ែបងប្អូនហ្នឹងហើយថ្ងៃនេះខ្ញុំបាទបានដឹកនាំក្រុមការងារជាមួយនឹងលោកអែមសុវិសាលប្រធានសមាគមសម្ព័ន្ធយុវជនសារព័ត៌មានដើម្បីសន្តិភាពប្រចាំនៅទឹកដីខេត្តបាត់ដំបងបានពំនាំយកនៅថវិកាក៏ដូចជាអំណោយសប្បុរសធម៌មួយចំនួន របស់លោកវរៈសេនីយ៍ឯកឈឿនកំសុងស្នងការរងទទួលផែនព្រហ្មទណ្ឌនៃស្នងការដ្ឋាននគរបាលខេត្តបាត់ដំបងព្រមទាំងបាទបងប្អូនដែលជាសប្បុរសធម៌មួយចំនួនទៀតដែលគាត់បានចូលរួមតាមរយៈក្រុមការងារយើងមានដូចជាបងផេងអេងនិងក្រុមគ្រួសារបងសារិនអឿងនិងក្រុមគ្រួសារបងសុវណ្ណនិងក្រុមគ្រួសារដែលពួកគាត់មានទឹកចិត្តសប្បុរសធម៌បាទបានចំណាយនៅថវិកាផ្ទាល់ខ្លួនបាទយកមកដើម្បីជួយទៅដល់បងស្រីទាំងពីរដែលគាត់កំពុងតែមានការខ្វះខាតហើយជាស្ត្រីមេម៉ាយទៀតដែលពួកគាត់កំពុងតែរស់នៅភូមិគោករកាឃុំដូនបាស្រុកកោះក្រឡខេត្តបាត់ដំបងបងប្អូនហើយសម្រាប់ជីវភាពរបស់បងស្រីខាងនេះបងបងជម្រាបសួរបងបងមានឈ្មោះអីដែរបងបងឆនហួមបាទបងឆនហួមតាមប្រភពព័ត៌មានដែលខ្ញុំទទួលបានគាត់ជាស្ត្រីមេម៉ាយហើយរស់នៅជាមួយកូនស្រីដែលកំពុងតែមានជំងឺប្រចាំកាយទៀតហើយជីវភាពរបស់គាត់បងប្អូនដូចឃើញស្រាប់ហើយបាទមើលតាត្រង់ទ្រាយការរស់នៅនិងជីវភាពរបស់គាត់ទៅគឺគាត់មានការពិបាកខ្លាំងណាស់ហើយចំណែកបងស្រីបាទជំរាបសួរបងបងមានឈ្មោះអីដែរបងបងរីបាទបងស្រីរីគាត់ក៏ជាអ្នកនៅមូលដ្ឋានភូមិឃុំបាទខាងលើដែលខ្ញុំបានបញ្ជាក់នេះដែរហើយបងស្រីក៏ជាស្ត្រីមេម៉ាយដែរដែលរាល់ថ្ងៃនេះបងស្រីប្រកបរបរដើររើសអំពិលយកទៅលក់នៅតាមផ្សារដើម្បីដោះស្រាយជីវភាពចិញ្ចឹមកូនព្រោះអីគាត់ក៏ជាស្ត្រីមេម៉ាយដែរអញ្ចឹងបើសិនជាមានបងប្អូនសប្បុរសជនយើងមានទឹកចិត្តអាណិតដល់ពួកគាត់អាចចុះមកដល់ទីតាំងផ្ទាល់បាទនៅភូមិឃុំដែលខ្ញុំបានរៀបរាប់ខាងលើឬក៏អាចជួយតាមរយៈក្រុមការងារសមាគមរបស់ពួកខ្ញុំក៏បានខ្ញុំនឹងពំនាំយកថវិកាក៏ដូចជាអំណោយសប្បុរសរបស់បងប្អូនគឺមកដល់ដៃពួកគាត់ផ្ទាល់ដោយអត់មានបាត់សំបីតាមកៈម៉ាសេនណាទេ មិនសូមកាន់តិចអ្នកដែលចូលរួមជួយធំជាងគេបងសេងសុនី បាទហើយសូមបញ្ជាក់ទៅកាន់បងប្អូនទាំងអស់គ្នាសម្រាប់កម្មវិធីនេះការផ្ដួចផ្ដើមឡើងពីដំបូងគឺដោយសារបងស្រីសុនីបាទបងស្រីសុនីគាត់គឺជាអ្នកចាប់ផ្ដើមផ្ដួចផ្ដើមគំនិតក្នុងការជួយទៅដល់បងស្រីទាំងពីរគ្រួសារហើយក៏មានការឧបត្ថម្ភជាបន្តបន្ទាប់ពីសប្បុរសជនរបស់យើងដែលខ្ញុំបានរៀបរាប់ខាងលើអញ្ចឹងដូចខ្ញុំបញ្ជាក់បើសិនជាបងប្អូនមានការចង់ជួយទៅដល់ពួកគាត់អាចចុះមកដល់ទីតាំងផ្ទាល់ដែលខ្ញុំបានជម្រាបក៏ដូចជាបងប្អូនអាចជួយតាមរយៈសមាគមសម្ព័ន្ធយុវជនសារព័ត៌មានដើម្បីសន្តិភាពប្រចាំសាខាខេត្តបាត់ដំបងផ្ទាល់ក៏បានតាមរយៈអង្គភាព TNC របស់លោកអែមសុវិសាលក៏បានតាមរយៈអង្គភាពក្តាមក្រហមរបស់លោកស្រីហៀងក៏បានតាមរយៈអង្គភាពបាទ VTV Hot News ក៏បានតាមរយៈអង្គភាពព្រៀបនាំសារឬក៏អង្គភាពអន្ត្រីផ្លាស់ញូក៏បានបាទអញ្ចឹងសូមបញ្ជាក់ទៅកាន់បងប្អូនថាថ្ងៃនេះពួកខ្ញុំចុះមកគឺមានអារម្មណ៍ថាចុះមកដល់ទីតាំងនេះផ្ទាល់គឺមើលទៅពួកគាត់គឺយើងមានអារម្មណ៍ថាអាណិតណាបងប្អូនដោយសារយើងគិតថាសម័យកាលនេះហើយបងប្អូនយើងមួយចំនួនគាត់មានជីវភាពរស់នៅអាចនិយាយថាមិនស្រុកស្រួលអីណាស់ណាទេតែអាចមានជីវភាពរស់នៅល្អប្រសើរតែដល់ពេលយើងកលេចមកឃើញពួកគាត់មានជីវភាពពិបាកហើយត្រូវទទួលបន្ទុកដូចបងស្រីអញ្ចឹងជាស្ត្រីមេម៉ាយហើយកូនឈឺទៀតណាបងស្រីក៏ជាស្ត្រីមេម៉ាយហើយមានកូននៅក្នុងបន្ទុកទៀតអញ្ចឹងគឺជារឿងពិបាកសម្រាប់ពួកគាត់ដែលនៅតាមទីជនបទណាដាច់ស្រយាលអញ្ចឹងបងប្អូនឃើញហើយនៅទីជនបទចេះគឺពិបាកក្នុងការប្រកបអាជីវកម្មអីផ្សេងផ្សេងណាបងប្អូនបើសិនជាយើងអត់មានលទ្ធភាពអញ្ចឹងហើយបើសិនជាបងប្អូនអាចចង់ជួយគាត់ដូចខ្ញុំបញ្ជាក់អញ្ចឹងអាចតំណាក់តំណងមកក្រុមការងារខ្ញុំបាទបានបាទអញ្ចឹងសូមអរគុណ បាទព្រះសូមអរគ្នាអីខ្ញុំសូមសូតិចពាក់ព័ន្ធនៅក្នុងការមានការជីវភាពរស់នៅរបស់អីមានអារម្មណ៍យ៉ាងម៉េចដែរហើយការប្រកបកម្មផលអីតើអីរត់ទទួលទានបានគ្រាន់តែទេ ពិបាកណាស់ ពិបាក ចា ពិបាកហ្នឹងពិបាកយ៉ាងម៉េចខ្លះហើយក្នុងការពិបាកក្នុងការរស់នៅក្នុងការប្រកបការផលជីវភាពគ្រួសារហ្នឹងយ៉ាងម៉េចខ្លះដែរ យើងរស់ស៊ីចំគុំអ្នកឯង រស់ស៊ីចឹងខ្លួនឯង ចា ជួបគ្រួសារ លេខគ្នា លែងគ្នាហើយជួបមានបន្ទុកកូនប៉ុន្មានអ្នកដែរ ខ្ញុំមួយតែគេរៀនគេអី មួយមាន ត្រង់តែមួយនេះទេរៀនថ្នាក់ទីប៉ុន្មានហើយ អធិប្បាយ ថ្នាក់ទី3អញ្ចឹងខ្ញុំនេះមកនេះពីក្រុមការងារតែសារព័ត៌មានសមាគមសារព័ត៌មាន ចា បាទសម្ព័ន្ធយុវជនដើម្បីសន្តិភាពបាទអញ្ចឹងបានបំណំយកជំនួយសប្បុរសធម៌ទាំងអស់នេះមកចែកជូនអ៊ីទាំងពីរឲ្យអ៊ីមានអង្គមានអីខ្លះមានទឹកត្រីមានទឹករាវខ្លះក្នុងការដើម្បីអ៊ីយកទៅវិសាគ្រាន់បានដោះតល់មិនច្រើនទេគាត់ថាយើងបានដោះតល់រួចមកគ្រាធំដែរបាទអញ្ចឹងមានអីអរគុណទៅដល់ម្ចាស់ជំនួយទាំងអស់ណានេះ ខាងខ្ញុំអរគុណបានជួយពួកខ្ញុំអ្នកអត់ណាសូមឲ្យគាត់រស់ស៊ីមានបានទៅ បាទ កុំឲ្យគាត់ជួបទុកបាក់ខ្ញុំអត់សូវចេះទេ បាទមានអីពេលនេះដល់បងប្អូនសប្បុរសធម៌យើងបន្ថែមទៀតទេ ចាសូម មានជូនពរ សូមជូនពរ បាទអរ បងស្រីបងប្រុសបានជួយខ្ញុំអញ្ចឹងណា បាទ បានអំណោយនេះខ្ញុំរំភើបអញ្ចឹង បាទបាទបាទអញ្ចឹងអីខាងនោះបាទតើអីមានភាពខ្វះខាតអញ្ចឹងអីបានប្រកបការផលអ្វីខ្លះហើយក្នុងការរត់ទទួលទានអីបានធ្វើអ្វីខ្លះក្នុងការដើម្បីគ្រួសារ រើសថ្ងៃដល់ធ្វើសំណងទៅចិញ្ចឹមកូនពីតា ធ្វើសំណង់ ចាកណាកូនការងារក៏ធ្វើទៅកណាទៅខ្ញុំដើរទៅធ្វើការ ធ្វើការអីគេដែរ កាប់ដើមដលងក៏ពោត កាប់ដើមដលងកាច់ពោត ចា កន្លែងនេះគេហៅភូមិ ដល់ទួត ភូមិ ខ្ញុំស្មា បានខ្ញុំពុកលកា ភូមិគោកលកា ចា ឃុំ ខ្ញុំដូនបា ស្រុក កងឡខេត្តបាត់ដំបង ខេត្តបាត់ដំបងអញ្ចឹងអីមានអីដើម្បីពេលនេះដល់បងប្អូនសប្បុរសធម៌យើងបន្ថែមក្នុងការជួយដល់អីដែរអីមានទេ បានគាត់ អត់ដឹងនិយាយថាម៉េច យើងបានធូធាបានជីវិត ដៃធំ បាទចឹងកូនខាងណាកូនអីហើយដែលឈើហ្នឹង ឈើកូនខ្ញុំ រោគចាំងកាយមើលជា ដល់បញ្ហាមកបានជើងក៏ហើយអស់ហើយ អូជើងហាមមកហើយរោគចាំងកាយ យើងបានហូបចោល នេះកាត់ ហ្នឹងហើយបងប្អូនយើង ជើង បាទ ណាហាវកលៀនសងខាងណា ហើមអីគេ ហាវកលៀនសងខាង ហើមកលៀនសងខាងទៀត អត់អីកុំអត់អីទេអត់អីទេកុំល ហ្នឹង ក់ ហើយហ្នឹងហើយបងប្អូនប្រិយមិត្តយើងថវិកាបងប្អូនសប្បុរសធម៌ដែលក្រុមការងារយើងជម្រាបជូនឈ្មោះនៅខាងលើហ្នឹងដែលបានមកពីបងប្អូនសប្បុរសធម៌យើងទាំងអស់គ្នាហើយក៏ជូនពរពុកម៉ែបងប្អូនប្រិយមិត្តយើងដែលបានចូលរួមក្នុងការឧបត្ថម្ភមកដល់បងប្អូនដែលជាជនលំបាកក្រីក្រដោយសារគាត់រកអីខ្វះខាតព្រឹកងាយអញ្ចឹងទៅក្រុមការងារយើងធ្វើការតំណែងតំណងនឹងបានថវិកាមកយកមកជូនពួកគាត់ផ្ទាល់ហើយបើបងប្អូនចង់ចូលរួមអីបងប្អូនអាចចូលរួមបន្តទៀតបានហើយយើងខ្ញុំនឹងបាទយកជំនួយទាំងអស់ហ្នឹងបាទយកមកជូនបាទពួកគាត់ដល់ដៃមិនឲ្យបាត់បាទរបស់បងប្អូនសូម្បីតែមកកាក់មួយសេនទេអរគុណប្រិយមិត្តយើងសម្រាប់ការតាមដានផងដែរអីមានអីអរគុណទៅដល់ម្ចាស់ជំនួយទាំងអស់ដែរអី ខ្ញុំចាស់ជំនួយដែលថាបានជួយខ្ញុំតែសូមតែជួយទៀត បាទ ខ្ញុំអរគុណដែរបានចាបានជួយអំណោយមកខ្ញុំវារំភើប បាទរំភើប រំភើបខ្លាំង បាទកន្លងមកដែរមានបងប្អូនណាមកជួយទេ អត់ដែរហង អត់ដែលទេអត់ដែលទេអញ្ចឹងក៏ លើកទី1 បាទលើកទី1ហើយបាទអរគុណមែនទែនហើយបងប្អូនក្រុមការងារទាំងអស់ក្នុងការចូលរួមផងដែរអរគុណច្រើនណាស់ទឹកចិត្តរបស់បងប្អូនប្រជាពលរដ្ឋយើង បាទខ្មែរចេះជួយខ្មែរខ្មែរស្រឡាញ់ខ្មែរបាទខ្មែរចេះជួយខ្មែរហើយក៏បងប្អូនយើងបានមានបានមិនបិទភ្នែកមើលដល់បងប្អូនដែលគាត់ជាជនពិបាកមួយក្នុងការរោទទួលទានបាទនៅក្នុងក្រុមគ្រួសារទេហើយខ្ញុំបាទក៏សូមធ្វើការបញ្ចប់នៃព័ត៌មានខ្លីប៉ុណ្ណេះផងដែរបាទជូនពរពុកម៉ែបងប្អូនប្រិយមិត្តយើងបើកបរតាមដងផ្លូវប្រកបដោយសុវត្ថិភាពល្អរកទទួលទានមានបានទាំងអស់គ្នាផងដែរគណៈពេលនេះវត្តមានខ្ញុំអាស្រ័យហៀងព្រមទាំងក្រុមការងារក៏សូមធ្វើការបញ្ចប់តែប៉ុណ្ណេះបាទសូមអរគុណនិងសូមគោរពលា អរគុណសុខបាយ។